សហរដ្ឋអាមេរិកនៅថ្ងៃច័ន្ទម្សិលមិញបានប្រកាសដាក់ទណ្ឌកម្មលើមន្ត្រីរបស់កូរ៉េខាងជើង3រូបខណៈសហរដ្ឋអាមេរិកបានហៅសិទ្ធិមនុស្សនៅក្នុងប្រទេសនេះថាមានស្ថានភាពអាក្រក់បំផុតលើពិភពលោកតាមរយៈសំណើពីសភារដ្ឋបាលលោក Donald Trump នឹងធ្វើការដកហូតនូវទ្រព្យសម្បត្តិរបស់លោក Joe Ryong-hae ទាំងអស់ដែលមាននៅសហរដ្ឋអាមេរិកលោក Joe Ryong-hae ត្រូវបានសហរដ្ឋអាមេរិកចាត់ទុកថាជាដៃស្ដាំរបស់លោក Kim Jong-un មេដឹកនាំកូរ៉េខាងជើងនិងមនុស្ស2នាក់ទៀតដែលពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញលើសិទ្ធិបញ្ចេញមតិក្នុងប្រទេសអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានបញ្ជាក់ថាការក្រោកឈរប្រឆាំងទៅនឹងការរំលោភសិទ្ធិមនុស្សនិងសេរីភាពគឺជាគោលនយោបាយអន្តរជាតិដែលសហរដ្ឋអាមេរិកត្រូវតែយកចិត្តទុកដាក់ខ្លាំងបំផុតប្រមាណ74សប្តាហ៍ហើយដែលបារាំងបានពើប្រទះនឹងបាតកម្មតវ៉ារបស់ចលនាអាវកាក់ពណ៌លឿងដែលប្រឆាំងនឹងរដ្ឋាភិបាលលោកម៉ាក្រុងព្រមទាំងទាមទារឲ្យរដ្ឋាភិបាលលោកគិតគូរដល់ជីវភាពដែលកាន់តែក្រីក្រទៅរបស់ប្រជាជនបារាំងដើម្បីរងាប់កំហឹងតវ៉ានេះលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងបានថ្លែងសន្ទរកថារយៈពេល13នាទីទៅកាន់ប្រជាជាតិបារាំងកាលពីល្ងាចថ្ងៃច័ន្ទម្សិលមិញតាមកញ្ចក់ទូរទស្សន៍ផ្ដើមដំបូងដោយការថ្កោលទោសទៅលើក្រុមជនឆក់ឱកាសដែលបានប្រើនិងញុះញង់ឲ្យមានអំពើហិង្សាក្នុងពេលបាតកម្មលោកម៉ាក្រុងបានទទួលស្គាល់ថាវាជាកំហុសមួយផ្នែករបស់លោកនិងរដ្ឋាភិបាលរបស់លោកដែលមិនបានស្វែងរកដំណោះស្រាយឲ្យបានឆាប់រហ័សឆ្លើយតបនឹងការលំបាករបស់ប្រជាជនបារាំងតទៅនេះសូមស្ដាប់សម្រងប្រសាសន៍របស់លោកម៉ាក្រុងដែលមានការប្រើសម្រួលដោយមុំពិសី Les événements de ces dernières semaines dans l'Hexagone et outre-mer ont profondément troublé la nation. ហេតុការណ៍ដែលបានកើតឡើងនៅរវាងប៉ុន្មានសប្តាហ៍ចុងក្រោយនេះបានធ្វើឲ្យប្រទេសយើងទាំងមូលតក់ស្លុតជាទីបំផុតការធ្វើបាតកម្មទាមទារនៅអ្វីដែលសមរម្យនិងត្រឹមត្រូវវាបានលាយឡំជាមួយនឹងអំពើហិង្សាហួសប្រមាណដែលយើងមិនអាចទទួលយកបានទេខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ក្នុងពេលនេះថាអំពើហិង្សាទាំងអស់នោះនឹងមិនត្រូវទទួលបានការអនុគ្រោះជាដាច់ខាតយើងទាំងអស់គ្នាបានឃើញហើយអំពីសកម្មភាពរបស់ជនឆក់ឱកាសដែលបានកេងចំណេញពីលើចលនាបាតកម្មតវ៉ាដែលស្មោះត្រង់ត្រឹមត្រូវរបស់បាតកោពិតប្រាកដយើងក៏បានឃើញដែរនៅអ្នកនយោបាយឆក់ឱកាសមួយចំនួនដែលមានចេតនាតែមួយគត់គឺបង្កអស្ថិរភាពសង្គមនិងនយោបាយគ្មានកំហឹងណាមួយអាចយកមកជាសំអាងដើម្បីអាចប្រើអំពើហិង្សាទៅលើកម្លាំងសមត្ថកិច្ចឬក៏ទៅបំផ្លាញអគារនិងទ្រព្យសម្បត្តិសាធារណៈនោះទេតែកាលណាកំហឹងពុះកញ្ជ្រោលហួសប្រមាណទុកមិនឈ្នះពេលនោះនឹងលែងមានទៀតហើយនៅសិទ្ធិសេរីភាពដូច្នេះចាប់ពីពេលនេះទៅភាពស្ងប់ស្ងាត់និងសន្តិភាពសាធារណរដ្ឋត្រូវតែត្រឡប់មកវិញយើងនឹងប្រើគ្រប់មធ្យោបាយទាំងអស់ព្រោះថាគ្មានអ្វីនឹងត្រូវបានកសាងចេញជារូបរាងនិងស្ថិតស្ថេរទេបើសិនជាសន្តិសុខស៊ីវិលនៅតែចោទជាបញ្ហាបាតកម្មតវ៉ាកន្លងមកនេះគឺជាការផ្ទុះចេញនៅកំហឹងនិងការអត់ទ្រាំលែងបានដែលមានកប់ទុកក្នុងចិត្តរយៈពេល40ឆ្នាំមកហើយអ្នកធ្វើការដែលមិនអាចចិញ្ចឹមជីវិតរស់បានជាមួយនឹងប្រាក់ខែខ្លួនភូមិឃុំជនបទក៏ដូចជាសង្កាត់នានាដែលសេវាសាធារណៈកាន់តែចុះអន្ថយវិបត្តិប្រជាធិបតេយ្យដោយសារតែប្រជាជនយើងមានអារម្មណ៍ថាអ្នកដឹកនាំប្រទេសមិនស្ដាប់និងមិនខ្វល់ពីខ្លួនវិជាការពិតណាស់ដែលប្រមាណជាមួយឆ្នាំកន្លះមកនេះរដ្ឋាភិបាលយើងខ្ញុំពុំទាន់អាចនាំមកនៅដំណោះស្រាយឲ្យបានជាក់លាក់និងឆាប់រហ័សជូនបងប្អូនជនរួមជាតិខ្ញុំសូមទទួលស្គាល់ថានេះគឺជាការទទួលខុសត្រូវរបស់ខ្ញុំដឹងថាខ្ញុំប្រហែលជាបានធ្វើឲ្យជនរួមជាតិខ្លះគិតថាខ្ញុំនេះមិនខ្វល់ខ្វាយពីការលំបាករបស់បងប្អូនខ្ញុំក៏ដឹងដែរថាខ្ញុំប្រហែលជាបាននិយាយពាក្យសម្ដីខ្លះដែលបានធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តរបស់បងប្អូនជនរួមជាតិមួយចំនួននៅពេលនេះខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ប្រាប់អ្នកទាំងអស់គ្នាថាការដែលខ្ញុំបានខិតខំតស៊ូមតិដើម្បីឈានមកដឹកនាំប្រទេសគឺមកពីខ្ញុំចង់ជំរះនៅទម្លាប់ប្រពៃណីនយោបាយចាស់គំរិលដែលធ្លាប់ដឹកនាំប្រទេសយើងកន្លងមកហើយដែលវាពោពេញទៅដោយការកុហកបោកប្រាស់ហេតុផលដ៏ធំបំផុតនៃការតស៊ូរបស់ខ្ញុំគឺដោយសារខ្ញុំជឿជាក់លើប្រទេសយើងជាងអ្វីៗទាំងអស់ហើយខ្ញុំស្រឡាញ់ជាតិយើងភាពត្រឹមត្រូវពេញច្បាប់របស់ខ្ញុំគឺខ្ញុំមិនបានទទួលពីគណៈបកណាមួយឬក្រុមអ្នកមានប្រយោជន៍ណាមួយទេតែគឺខ្ញុំបានមកពីបងប្អូនទាំងអស់គ្នាដែលបានផ្ដល់សេចក្តីទុកចិត្តឲ្យខ្ញុំមានប្រទេសច្រើនណាស់ដែលកំពុងតែឆ្លងកាត់វិបត្តិស្រដៀងនឹងប្រទេសយើងនេះតែខ្ញុំជឿជាក់ក្នុងចិត្តថាយើងទាំងអស់គ្នា
ពិតជាអាចរួមគ្នាស្វែងរកច្រកចេញមួយបានយើងកំពុងស្ថិតនៅក្នុងកលៈទេសៈមួយដ៏សំខាន់សម្រាប់ប្រវត្តិសាស្ត្រនៃប្រទេសយើងតាមរយៈការនិយាយដោះដូរយោបល់គ្នាការគោរពគ្នាទៅវិញទៅមកនិងការប្រកាន់ខ្ជាប់នូវពាក្យសន្យានោះយើងនឹងបានជោគជ័យទាំងអស់គ្នាជាក់ជាមិនខាន Mais je crois profondément que nous pouvons trouver une voie pour en sortir tous ensemble. Nous sommes à un moment historique pour notre pays. Par le dialogue, le respect, l'engagement, nous réussirons. ការចាប់ប្រកាន់ដែលថារុស្ស៊ីបានអុចអាលឲ្យមានបាតកម្មពួកអាវកាក់លឿងនៅក្នុងប្រទេសបារាំងគឺជាពាក្យមួលបង្កាច់សុទ្ធសាធសេចក្តីនេះថ្លែងថ្ងៃច័ន្ទទី 10 ធ្នូម្សិលមិញដោយអ្នកនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov កៅឆយារាយការណ៍ យើងមិនដែលជ្រៀតជ្រែកហើយគ្មានចេតនាជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងប្រទេសឯទៀតឡើយបូកទាំងបារាំងផងសេចក្តីនេះថ្លែងទៅកាន់ពួកអ្នកកាសែតដោយអ្នកនាំពាក្យប្រធានាធិបតីរុស្ស៊ីលោក Dmitry Peskov តាមសម្ដីគាត់ម៉ូស្គូតែងផ្ដោតអត្ថន័យធំធេងក្រៃដល់ការអភិវឌ្ឍទំនាក់ទំនងជាមួយក្រុងប៉ារីសគូភាគីធ្វើការងារយ៉ាងសកម្មគ្មានឈប់លើបញ្ហានេះរុស្ស៊ីប្រកាន់គោលជំហរគោរពជានិច្ចអធិបតេយ្យបារាំងហើយរុស្ស៊ីកតញ្ញូចំពោះបារាំងកាលណាបារាំងឆ្លើយយ៉ាងសមស្របមកខ្លួនវិញក្នុងផ្ទៃនេះលោកពេស្កូវគូបញ្ជាក់ថាពាក្យពោលអាងដែលថារុស្ស៊ីប្រហែលពាក់ព័ន្ធនឹងចលនាអាវកាក់លឿងនៅបារាំងគឺគ្រាន់តែជាពាក្យមួលបង្កាច់ត្រង់ដើមហេតុនៃការចោទប្រកាន់គឺមកពីសារព័ត៌មានអង់គ្លេស The Times បានចុះផ្សាយថានាពេលចុងក្រោយមានគណនីរាប់រយពាក់ព័ន្ធនឹងប្រទេសរុស្ស៊ីបានស្វែងរកតាមបណ្ដាញសង្គមវិធីដើម្បីពង្រីកទំហំបាតុកម្មពួកអាវកាក់លឿងនៅស្រុកបារាំងបណ្ដាញគណនីនេះបានផ្សព្វផ្សាយសារលើទំព័រ Twitter ដោយទទូចឲ្យប្រព្រឹត្តអំពើហិង្សានិងបង្កភាពពឹកវរច្របូកច្របល់ក្នុងបាតុកម្មតវ៉ា The Times សរសេរតមកទៀតយោងទៅលើការវិភាគធ្វើដោយ New Knowledge សហគ្រាសមានឯកទេសកម្មខាងប្រយុទ្ធទល់នឹង Cyber Attack តាមសហគ្រាសនេះគណនីរាប់សិបនោះបានផ្សាយព័ត៌មានមិនពិតដោយប្រើរូបភាពថតពួកបាតុករធ្លាក់ខ្លួនរបួសក្នុងព្រឹត្តិការណ៍ផ្សេងសោះដើម្បីឲ្យគេជឿថាការរងគ្រោះនេះគឺមកពីសកម្មភាពកំរោលគ្មានប្រណីពីខាងពួកប៉ូលីសតែម្ដងថ្ងៃអាទិត្យកន្លងទៅលោកប្រមុខការទូតបារាំង Jean-Yves Le Drian បានបញ្ជាក់ថាការអង្កេតកំពុងប្រព្រឹត្តទៅនៅប្រទេសបារាំងជុំវិញក្តីមន្ទិលសង្ស័យលើឧបាយបញ្ឆោតនៅតាមបណ្ដាញសង្គមដែលរំរងទៅពន្យុះចលនាអាវកាក់លឿងតាមប្រសាសន៍អ្នកការទូតកំពូលបារាំងគាត់បានលើពាក្យចចាមអារាមនេះម្ល៉េះហើយបានជាមានបើកការអង្កេតដែលដឹកនាំដោយលោកអគ្គលេខាធិការក្រសួងការពារជាតិគេនឹងឃើញលទ្ធផលអង្កេតនេះក្នុងថ្ងៃមុខលោកស្រី Theresa May នាយករដ្ឋមន្ត្រីអង់គ្លេសបានសម្រេចលើកពេលបោះឆ្នោតនៅសភាដែលគ្រោងធ្វើនៅថ្ងៃអង្គារនេះដើម្បីអនុម័តលើកិច្ចព្រមព្រៀងដែលរដ្ឋាភិបាលរបស់លោកស្រីបានចុះជាមួយសហភាពអឺរ៉ុបស្តីពីការចាកចេញរបស់អង់គ្លេសឬ Brexit ថ្លែងនៅចំពោះមុខរដ្ឋសភានៅរសៀលថ្ងៃច័ន្ទម្សិលមិញលោកស្រីប្រមុខរដ្ឋាភិបាលអង់គ្លេសក៏បានឲ្យដឹងផងដែរថាលោកស្រីនឹងត្រឡប់ទៅចរចាជាមួយសហភាពអឺរ៉ុបឡើងវិញដើម្បីធ្វើការកែប្រែចំណុចដ៏សំខាន់មួយដែលជាបញ្ហាចម្រូងចម្រាសនៅក្នុងចំណោមសមាជិកសភាអង់គ្លេសគឺបញ្ហាព្រំដែនអ៊ីឡង់យើងស្ដាប់ប្រសាសន៍របស់លោកស្រី Theresa May On one issue the Northern Ireland នឹងមានចំណុចមួយគឺបញ្ហាព្រំដែនអ៊ីឡង់ដែលនៅតែជាបញ្ហាចម្រូងចម្រាសខ្លាំងដូច្នេះបើយើងធ្វើការបោះឆ្នោតទៅតាមគម្រោងនៅថ្ងៃអង្គារនេះកិច្ចព្រមព្រៀងនឹងត្រូវរដ្ឋសភាបដិសេធចោលដោយសម្លេងភាគច្រើននៅលុបហេតុដូច្នេះហើយបានជាយើងលើកការបោះឆ្នោតនេះទៅធ្វើនៅពេលក្រោយវិញដើម្បីជៀសវាងកុំឲ្យមានការប្រេះឆានៅក្នុងរដ្ឋសភារដ្ឋាភិបាលធ្លាប់បានរំពឹងថាសម្បទានតាក់ទងនឹងបញ្ហាព្រំដែនអ៊ីឡង់ដែលយើងចរចាជាមួយសហភាពអឺរ៉ុបអាចរងាប់ក្តីបារម្ភរបស់សមាជិកសភាថាបញ្ហាព្រំដែននេះនឹងមិនត្រូវនៅឋិតថេរជាអចិន្ត្រៃយ៍នោះទេក៏ប៉ុន្តែតាមអ្វីដែលខ្ញុំបានដឹងចំណុចនេះមិនបានផ្ដល់នៅកិច្ចធានារឹងមាំនោះទេដល់សមាជិកសភាមួយចំនួនកាលពីចុងសប្តាហ៍កន្លងទៅនេះខ្ញុំបានជជែកជាមួយនឹងប្រមុខដឹកនាំនៃបណ្ដាប្រទេសមួយចំនួនក្នុងសហភាពអឺរ៉ុបហើយនៅមុនជំនួបកំពូលអឺរ៉ុបនាពេលខាងមុខនេះ
ខ្ញុំនឹងទៅជួបជជែកជាមួយនឹងប្រមុខដឹកនាំប្រទេសសមាជិកផ្សេងទៀតក៏ដូចជាជាមួយថ្នាក់ដឹកនាំក្រុមប្រឹក្សានិងគណៈកម្មការអឺរ៉ុបដើម្បីលើកឡើងអំពីក្តីព្រួយបារម្ភដែលសមាជិកសភានេះបានលើកឡើង in other member states and the leadership of the council and the commission. I will discuss with them the clear concerns that this house has expressed. យានអវកាសរបស់អង្គការ NASA ឈ្មោះ Voyager ទី 2 បានហោះចេញផុតពីផែនដីចម្ងាយ 18,000 លានគីឡូម៉ែត្រក្រោយពីបានបាញ់បង្ហោះកាលពី 41 ឆ្នាំមុនជាយានអវកាសទី 2 ដែលបង្កើតដោយមនុស្សហើយអាចហោះបានរយៈចម្ងាយឆ្ងាយបន្ទាប់ពីយានអវកាស Voyager ទី 1 តំបន់ដែល Voyager ទី 2 បានទៅដល់នោះត្រូវបានអ្នកវិទ្យាសាស្ត្រឲ្យឈ្មោះថា Interstellar Medium ដែលជាតំបន់ជួបគ្នានៃខ្យល់ក្តៅក្នុងប្រព័ន្ធព្រះអាទិត្យនិងខ្យល់ត្រជាក់ក្នុងលំហអាកាសដ៏សែនឆ្ងាយពីផែនដីសូមជំរាបជូនថាកាលពី 6 ឆ្នាំមុនយានអវកាសឈ្មោះ Voyager ទី 1 បានមកដល់រយៈចម្ងាយដូចគ្នានេះដែរបន្ទាប់ពីវាបានបាញ់បង្ហោះដំណើរគ្នានឹង Voyager ទី 2 កាលពីឆ្នាំ 1977 ដើម្បីស្វែងរកភពផ្សេងទៀតដូចផែនដីនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងអង្គការសហប្រជាជាតិនៅថ្ងៃច័ន្ទម្សិលមិញបានលើកឡើងថាខ្លួនត្រូវការថវិកាប្រមាណ $4,000 លានអាមេរិកដើម្បីផ្ដល់ទៅឲ្យប្រទេសយេម៉ែនក្នុងរូបភាពជាជំនួយមនុស្សធម៌សម្រាប់ប្រជាជនយេម៉ែនប្រមាណ 20 លាននាក់នាឆ្នាំ 2019 ខាងមុខនេះជារៀងរាល់ឆ្នាំអង្គការសហប្រជាជាតិត្រូវការជំនួយហិរញ្ញវត្ថុបន្ថែមរាប់សិបពាន់លាន$អាមេរិកដើម្បីជួយដល់ប្រទេសយេម៉ែនសន្និសីទដើម្បីស្នើសុំជំនួយនេះនឹងត្រូវធ្វើឡើងនៅខែកុម្ភៈឆ្នាំ 2019 ខាងមុខនេះដែលមានការគ្រប់គ្រងដោយស៊ុយអែត Swiss និងអង្គការសហប្រជាជាតិយន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ី2គ្រឿងបានចុះចតនៅលើទឹកដីវេណេស៊ុយអេឡាកាលពីថ្ងៃច័ន្ទម្សិលមិញហើយរដ្ឋាភិបាលប្រទេសនេះបញ្ជាក់ថាការចុះចតរបស់យន្តហោះទម្លាក់គ្រាប់បែករុស្ស៊ីនាពេលនេះគឺដើម្បីចូលរួមនៅក្នុងសមយុទ្ធយោធាពង្រឹងកិច្ចការពារជាតិតែប៉ុណ្ណោះរដ្ឋមន្ត្រីក្រសួងការពារជាតិប្រទេសវេណេស៊ុយអេឡាបានបង្ហាញការស្វាគមន៍ចំពោះវត្តមានក្រុមអ្នកបញ្ជាយន្តហោះរបស់រុស្ស៊ីប្រមាណ100នាក់និងយន្តហោះទម្លាក់គ្រាប់បែក2គ្រឿងរបស់រុស្ស៊ីរួមនឹងយន្តហោះធម្មតាចំនួន2គ្រឿងទៀតដែលបានចុះចតនៅប្រលានយន្តហោះអន្តរជាតិរបស់ប្រទេសនេះBrexit នឹងបន្តរួមរស់ជាមួយសហភាពអឺរ៉ុបជាថ្មីដោយមិនចាំបាច់សួរយោបល់និងមានភ្លើងខៀវពីសមាជិកអឺរ៉ុបទាំង27ប្រទេសទេការសម្រេចរបស់តុលាការយុត្តិធម៌អឺរ៉ុបពេលនេះបានធ្វើឡើងក្នុងពេលដែលលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេស Theresa May បានសម្រេចលើកការបោះឆ្នោតនៅក្នុងសភាអង់គ្លេសលើសេចក្តីព្រៀងកិច្ចព្រមព្រៀងរវាងសហភាពអឺរ៉ុបនិងរដ្ឋាភិបាលអង់គ្លេសកាលពីថ្ងៃទី25វិច្ឆិកាតើវាអាចឬទេដែលអង់គ្លេសបែរជាសម្រេចចិត្តបន្តរួមរស់ជាមួយសហភាពអឺរ៉ុបវិញនោះសូមអញ្ជើញស្ដាប់ចម្លើយរបស់គូចគុណធីរ៉ាគ្មានអ្វីដែលរារាំងមិនឲ្យប្រទេសអង់គ្លេសត្រឡប់ទៅរួមសុខរួមទុក្ខជាមួយសហភាពអឺរ៉ុបជាថ្មីឡើងវិញទេព្រោះទី1ប្រទេសសមាជិកអឺរ៉ុបមួយនេះនៅមិនទាន់បានផ្ដាច់ខ្លួនចេញពីអឺរ៉ុបជាផ្លូវការនៅឡើយនិងទី2តុលាការយុត្តិធម៌អឺរ៉ុបទើបសម្រេចថាអង់គ្លេសមានសិទ្ធិសម្រេចដោយខ្លួនឯងក្នុងការបោះបង់ចោល Brexitដោយមិនចាំបាច់ពិគ្រោះយោបល់ឬសុំភ្លើងខៀវពីសមាជិកអឺរ៉ុបទាំង27ប្រទេសផ្សេងទេគេអាចនិយាយបានថាចាប់ពីពេលនេះតទៅអង់គ្លេសជាអ្នកសម្រេចជោគវាសនាខ្លួនឯងក្នុងការបន្តរស់ជាមួយគ្រួសារអឺរ៉ុបឬនៅក្រៅគ្រួសារអឺរ៉ុបតែទោះជាត្រូវសម្រេចចិត្តយ៉ាងណាក៏ដោយអង់គ្លេសត្រូវដើរចូលលើផ្លូវដែលខ្លួនបានដើរចេញពីដំបូងមានន័យថាត្រូវរៀបចំបោះឆ្នោតប្រជាមតិឡើងវិញដោយកាលពីថ្ងៃទី23មិថុនាឆ្នាំ2016គួររំលឹកថានៅក្នុងការបោះឆ្នោតប្រជាមតិថ្ងៃទី23មិថុនាឆ្នាំ2016មានប្រជារាស្ត្រអង់គ្លេសភាគច្រើនបានសម្រេចចិត្តលែងលះពីសហភាពអឺរ៉ុបជាង2ឆ្នាំក្រោយមកនិងចំពេលដែលកិច្ចចរចាលែងលះកំពុងបន្តមានរវាងរដ្ឋាភិបាលអង់គ្លេសនិងសហភាពអឺរ៉ុបតើប្រជារាស្ត្រអង់គ្លេសនៅតែចង់លែងលះឬមួយក៏បដូរចិត្តវិញយើងទុកសំណួរមួយនេះឲ្យប្រជារាស្ត្រអង់គ្លេសជាអ្នកឆ្លើយចុះអ្វីដែលយើងអាចនិយាយបានពេលនេះគឺថាទោះបីជាមានប្រជារាស្ត្រអង់គ្លេសភាគច្រើនបានបោះឆ្នោតដកខ្លួនចេញពីគ្រួសារអឺរ៉ុបក៏ដោយក៏សំណុំរឿងមួយនេះកំពុងបន្តបំផុសឲ្យមានមតិខ្វែងគំនិតគ្នាយ៉ាងខ្លាំងនៅក្នុងប្រទេសអង់គ្លេសទី1អ្នកដែលមិនចង់ឲ្យអង់គ្លេសដកខ្លួនចេញពីសហភាពអឺរ៉ុបទី2អ្នកដែលចង់ឲ្យអង់គ្លេសផ្ដាច់ខ្លួនចេញពីអឺរ៉ុបតែត្រូវចរចាដើម្បីទទួលបានកិច្ចព្រមព្រៀងច្រើននិងទី3អ្នកដែលចង់ឲ្យអង់គ្លេសចាកចេញពីសហភាពអឺរ៉ុបឲ្យបានឆាប់
ដោយមិនចាំបាច់ទទួលបានកិច្ចព្រមព្រៀងធំដុំអីត្រឡប់វិញទេបើតាមមើលទៅគឺភាពប្រទៀងប្រទង់ផ្ទៃក្នុងនេះឯងដែលបានបង្ខំលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេស Theresa May សម្រេចលើកការបោះឆ្នោតនៅក្នុងសភាអង់គ្លេសដែលគ្រោងធ្វើក្នុងថ្ងៃអង្គារនេះគឺជាការបោះឆ្នោតដែលសភាអង់គ្លេសត្រូវទទួលយកឬមិនទទួលយកសេចក្តីព្រៀងកិច្ចព្រមព្រៀងស្តីពី Brexit រវាងរដ្ឋាភិបាលទីក្រុងឡុងនិងសហភាពអឺរ៉ុបដែលបានអនុម័តកាលពីថ្ងៃទី25វិច្ឆិកាកន្លងទៅសូមជម្រាបថាទម្រាំទទួលបានសេចក្តីព្រៀងកិច្ចព្រមព្រៀងមួយនេះរដ្ឋាភិបាលរបស់លោកស្រី Theresa May និងសហភាពអឺរ៉ុបបានចរចាគ្នាយ៉ាងតានតឹងអស់រយៈពេល1ឆ្នាំកន្លះហើយបើមានភ្លើងខៀវពីសភាអង់គ្លេសនោះសំណុំរឿងលែងលះរវាងអង់គ្លេសនិងសហភាពអឺរ៉ុបត្រូវចប់ជាផ្លូវការនៅថ្ងៃទី29មីនាឆ្នាំ2019ផ្ទុយទៅវិញបើសភាអង់គ្លេសមិនបោះឆ្នោតគាំទ្រលើសេចក្តីព្រៀងកិច្ចព្រមព្រៀងនោះទេលោកស្រី Theresa May ចាំបាច់បន្តកិច្ចចរចាជាមួយសហភាពអឺរ៉ុបដើម្បីស្វែងរកសេចក្តីព្រៀងកិច្ចព្រមព្រៀងថ្មីដែលអាចទទួលបានការយល់ព្រមពីសភាអង់គ្លេសនិងប្រទេសសមាជិកអឺរ៉ុបផ្សេងទៀតតែបើគ្មានកិច្ចព្រមព្រៀងណាមួយត្រូវបានរកឃើញរវាងអង់គ្លេសនិងសហភាពអឺរ៉ុបពីពេលនេះដល់ថ្ងៃទី29មីនាឆ្នាំក្រោយទេនោះអង់គ្លេសនឹងចាក់ចេញពីសហភាពអឺរ៉ុបដោយដៃទទេពលគ្មានកិច្ចព្រមព្រៀងទេនេះបើផ្អែកតាមមាត្រាទី50នៃសន្ធិសញ្ញាអឺរ៉ុបលើពីនេះតុលាការយុត្តិធម៌អឺរ៉ុបបានយល់ឃើញថាមាត្រាទី50នៃសន្ធិសញ្ញាអឺរ៉ុបនេះដដែលក៏បានចែងថាប្រទេសសមាជិកណាដែលបានសម្រេចចិត្តផ្ដាច់ខ្លួនមានសិទ្ធិដកការសម្រេចចិត្តរបស់ខ្លួនវិញប្រសិនបើការផ្ដាច់ខ្លួននោះនៅមិនទាន់បានចូលជាផ្លូវការដោយករណីប្រទេសអង់គ្លេសសពថ្ងៃទេអ្វីដែលល្អជាងនេះសម្រាប់អង់គ្លេសគឺមិនចាំបាច់សួរយោបល់ឬសុំភ្លើងខៀវពីសមាជិកទាំង27ប្រទេសផ្សេងឡើយតែមានប្រទេសសមាជិកខ្លះបានជំទាស់នឹងនីតិវិធីមួយនេះដោយយល់ឃើញថាការសម្រេចចិត្តដើរចេញពីសមាជិកអឺរ៉ុបជាសិទ្ធិរបស់ប្រទេសនោះតែបើចង់បដូរចិត្តបន្តរួមរស់ជាមួយវិញគឺត្រូវមានការយល់ព្រមពីសមាជិកទាំងអស់ជាមុនសិនពលមិនមែនចេញចូលស្រេចតែនឹងក្បាលចិត្តនោះឡើយយ៉ាងណាក៏ដោយសហភាពអឺរ៉ុបបានទុកទ្វារចំហសម្រាប់អង់គ្លេសតែរហូតមកដល់ពេលនេះលោកស្រី Theresa May បានបញ្ជាក់ម្ដងជាពីរដងពីការមិនបកក្រោយនិងមិនរៀបចំការបោះឆ្នោតប្រជាមតិឡើងវិញជាដាច់ខាតអ្វីដែលលោកស្រី May កំពុងបន្តព្យាយាមធ្វើពេលនេះគឺចរចាជាមួយសហភាពអឺរ៉ុបដើម្បីទទួលបានកិច្ចព្រមព្រៀងថ្មីដែលប្រទេសសមាជិកអឺរ៉ុបផ្សេងនិងមជ្ឈដ្ឋាននយោបាយនៅអង់គ្លេសមកពីគ្រប់និន្នាការអាចទទួលយកបានយ៉ាងយូរបំផុតត្រឹមថ្ងៃទី29មីនាឆ្នាំក្រោយឃើញថាពេលវេលាហាក់កាន់តែខូចទៅសម្រាប់លោកស្រី Theresa May ទៅមុខក៏ពិបាកហើយវិលថយក្រោយវិញក៏មិនងាយដែរ